ទឹកផ្លែឈើហុនលីរសជាតិកូលេននិងរសជាតិខ្សែក្រហមក្រូចឆ្មាដបស្អាតរៀងសង្ហាមួយដបត្រឹមតែ២ពាន់តែប៉ុណ្ណោះសម្រាប់ដំណងទូរស័ព្ទលេខ0973 568 6666